េលនឹងចញ្ចក់ព្រះសូរសែងកាន់តែក្តៅធ្វើឲ្យវងសត្វទាំងអស់កំពុងតែស្វែងរកទឹកនិងម្លប់សម្រាប់ជ្រកនាពេលថ្ងៃរសៀលគណៈនោះមានពពែមួយក្បាលកំពុងតែដើរសំដៅត្រពាំងទឹកមួយនៃជើងភ្នំចំណែកសត្វចញ្ចក់គឺជាសត្វកាចសាហាវនិងស៊ីសាច់ជាអាហារនៅពេលក្រឡេកឃើញសត្វពពែកំពុងតែដើរបែកវងវាគិតថាច្បាស់ជាពពែទៅរកទឹកផឹកហើយក៏ចាប់ផ្ដើមបែកគំនិតដើរលបលបសំដៅទៅស្រះទឹកឲ្យបានមុនពពែហើយពួនសំងំលាក់ខ្លួនបាត់រងចាំឱកាសមកដល់សត្វពពែដោយក្តីស្រេកទឹកខ្លាំងពេកនៅពេលជិតដល់ស្រះគេបន្ថែមល្បឿនយ៉ាងលឿនរត់សំដៅស្រះទឹកយ៉ាងតក់ក្រហល់គ្រាន់តែឱនក្បាលដល់ផ្ទៃទឹកមិនទាន់នឹងបានផឹកទឹកស្រួលបួលផងស្រាប់តែជាចោកកំណាចផក់មកសង្គ្រប់យ៉ាងព្រៃផ្សៃតែសំណាងល្អចាប់ពពែមិនបានពពែលោតកិច្ចទៅក្នុងទឹកដោយក្តីភិតភ័យហើយវាក៏ជារឿងអាក្រក់មួយដែរដោយសារក្នុងស្រះទឹកនោះមានសត្វក្រពើមួយក្បាលធំដែលជាអ្នកគ្រប់គ្រងទីនោះសត្វក្រពើក្រោយពេលបានចំណីធ្លាក់មកដល់មាត់គេហើរសន្សឹមសន្សឹមសំដៅមករកពពែពោពេញទៅដោយក្តីស្រេកឃ្លានចំណែកសត្វចចកវិញក្រឡេកទៅក្នុងទឹកឃើញក្រពើគេឈប់ដេញបន្តបែរជាឈរស្ដាយស្រណោះសម្លឹងមើលសត្វក្រពើវិញម្ដងសត្វពពែគេចពីចចកមកចូលមាត់ក្រពើគេប្រឹងហែលសំដៅទៅរកទីកោកក្រពើឃើញដូចនោះបណ្ដែតខ្លួនយ៉ាងលឿនហាមាត់បញ្ចេញថ្មិញត្របាក់ពពែតែត្រូវពពែស្ទុះឡើងច្រាំងបានសម្រេចក្រឡេកមកមើលចចកវិញក្រោយពេលឃើញពពែថប់ថយកម្លាំងនៅលើច្រាំងគេបានដើរសូសីសូសីមករកពពែម្ដងទៀតតែពពែនៅតែជាយាមរត់កិច្ចចចកបើថ្លែងពីមិត្តភ័ក្ដិរបស់ពពែវិញកោកត្រីដែលមានមាឌធំស្នែងរឹងមាំនៅពេលឃើញពពែត្រូវចចកដេញប្រម៉ាញ់គេបែរជាធ្វើមើលមិនឃើញដើរកិច្ចបាត់ទៅជ្រូកព្រៃមានចាយស្រួយមានកម្លាំងខ្លាំងរហ័សរហួនអាចរត់បំបុកចចកស្លាប់មួយរំពេចបែរជាធ្វើមិនដឹងមិនលឺដើររកកន្លែងលាក់ខ្លួនចំណែកសេះគ្រាន់តែឮសំឡេងពពែស្រែកឲ្យជួយដឹងថាមានចចកកំពុងវាយប្រហារក៏ដាក់មេប្រូចបាត់ទៅដែរពពែនៅតែបន្តប្រឹងរត់និងស្រែករកជំនួយដដែលពេលនោះគេបានរត់ទៅជួបនឹងសុភាទុនសាយទុនសាយជាសត្វឆ្លាតវៃនិងរត់លឿនបែរជាមិនប្រើប្រាជដោះស្រាយបញ្ហាប្រឹងរត់យ៉ាងលឿនចោលពពែទៅវិញសត្វទាំងឡាយដែលធ្លាប់ស្វែងរកចំណីនិងរស់នៅក្បែរបែរគ្នាពីមុននៅពេលឃើញពពែជួបរឿងបែបនេះម្នាក់ម្នាក់រត់យករួចខ្លួនគ្មានសត្វណាមួយហ៊ានចេញមកបកតតាំងជួយសត្វពពែឡើយពពែជាយាមរត់រហូតដល់ហត់អស់កម្លាំងចចកក៏ដូចឆ្នោះដែរចចកហត់ពេកបាត់បង់ការតស៊ូលែងមានចំណងបរិភោគពពែទៀតគេក៏បន្ថយល្បឿនបន្តិចម្ដងបន្តិចម្ដងពពែមានឱកាសក៏កិច្ចខ្លួនបាត់ទៅក្រោយពេលសភាពការស្ងប់ស្ងាត់ពពែនិងមិត្តភ័ក្ដិដែលធ្លាប់តែស្វែងរកចំណីជាមួយគ្នានៅមានទំនាក់ទំនងល្អធម្មតាពពែក៏បាននិយាយរឿងតក់ស្លុតដែលខ្លួនបានឆ្លងកាត់ប្រាប់ដល់សត្វទាំងអស់ក្រោយពេលនិយាយចប់សត្វទុនសាយដែលមានប្រាជ្ញាជាងគេបានលោតមកក្បែរពពែនិយាយខ្លាំងៗថាហេតុអ្វីបងមិនខត់ខ្ញុំឲ្យឈប់រត់ខ្ញុំនឹងប្រើប្រាជ្ញារបស់ខ្ញុំមិនឲ្យចចកនោះធ្វើបានបងបានឡើយវេលានោះកោប្រៃបានអួតថាស្នែងរបស់ខ្ញុំរឹងមាំណាស់កម្លាំងខ្ញុំក៏ខ្លាំងដែរបើខ្ញុំបានដឹងរឿងនេះចចកពិតជាមិនរួចខ្លួនទេចំណែកជ្រូកប្រៃដែលដឹងហេតុការណ៍នោះដែរបាននិយាយបន្តថាបើគេដឹងថាពពែជួបហេតុការណ៍នេះគេនឹងប្រើចែដ៏មុតស្រួចរបស់គេកោះរំលើងសម្លាប់ចចកចោលមិនឲ្យមានជីវិតរស់នៅទៀតទេសេះនឹងសត្វដតីទៀតសត្វតែអួត
สดิ้งสดิ้งเขียนเต้นหนึ่งสัตว์กันสายก็ไพร่หนึ่งจุไพร่ได้จำได้ปกเป๋หนุ่มเป๋ได้บานสับหรือสัตว์จิ้มมัดแตงออกบ้านอวดอ่างเฮยเก๋บ้านถอยกาวินิชัยหนึ่งสายยุลอย่างบ้านหลอกอมปีตุ่มแนะตุ่มโนกระบอกปกเป๋នៅក្នុងសាច់រឿងនេះចង់អប់រំថាមិត្តភាពពិតប្រាកដមិនមែនត្រូវការពាក្យសម្ដីពីរោះផ្អែមល្ហែមអួតក្អេងក្អាងនោះទេវាគឺស្ថិតនៅត្រង់ពេលដែលអ្នកមានគ្រោះអាសន្នមានមិត្តជាអ្នកផ្ដល់យោបល់និងហុចដៃជួយដល់អ្នកហើយអ្នកត្រូវចាំថាមនុស្សដែលធ្វើឲ្យយើងសប្បាយរីករាយរាល់ថ្ងៃក៏មិនមែនប្រាកដថាគេជាមិត្តល្អរបស់យើងដែរ